ងបាយដែលមានសុខភាពស្រស់ស្អាតនេះជាបន្ទប់គេងមេគ្រួសារដែលមានសភាពធំទូលាយរាល់បន្ទប់គេងមានជាប់ទៅនឹងបន្ទប់ទឹកឬជាស្រេចបន្ទប់គេងមានទំហំធំទូលាយស័ក្តិសមទៅនឹងការតុបតែងគ្រឿងសង្ហារឹមផ្សេងផ្សេងព័ត៌មានលម្អិតបន្ថែមតាមរយៈលេខទូរស័ព្ទដូចខាងក្រោមសូម